នោះយ៉ាងម៉េចចេះមិនចរចាទេពូទីនលុបចោលកិច្ចប្រជុំជាមួយនឹងអ៊ុយក្រែនដាក់ចេញផែនការថ្មីមុនពេលសង្គ្រាមបញ្ចប់ប្រភពពីវិមានក្រំឡាំងបានដឹងថាលោកពូទីនបានលុបចោលការចរចាសន្តិភាពជាមួយនឹងអ៊ុយក្រែនដូច្នេះមេដឹកនាំរុស្ស៊ីរូបនេះអាចដណ្ដើមយកទឹកដីឲ្យបានច្រើនកន្លែងតាមដែលអាចធ្វើទៅបានមុនពេលសង្គ្រាមបញ្ចប់លោកពូទីនបានបង្ហាញការចរចាបានឈានដល់ទីបញ្ចប់ហើយដោយមិនចុះហត្ថលេខាលើអ្វីទាំងអស់បន្ទាប់ពីនាវាចម្បាំងមូស្វាបានលិចដោយសារការវាយប្រហារពីកងទ័ពអ៊ុយក្រែនទន្ទឹមនឹងនោះសមាជិកជាន់ខ្ពស់នៃគណៈប្រតិភូអ៊ុយក្រែនលោករ៉ាស្តេមយូមេរ៉ូបាននិយាយថាយើងនៅតែបន្តដំណើរចរចាដើម្បីជួយសង្គ្រោះជីវិតប្រជាជនរបស់យើងយើងនឹងប្រើរាល់កិច្ចខិតខំប្រឹងប្រែងខាងនយោបាយនិងការទូតដើម្បីបញ្ចប់សង្គ្រាមមកហូឆេនីអ៊ុយក្រែននឹងមិនបោះបង់ប្រជាជននិងទឹកដីរបស់ខ្លួនឡើយអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអាន់តូនីញ៉ូ-កូតារេសកំពុងជំនួបជាមួយនឹងលោកពូទីននិងរដ្ឋមន្ត្រីការបរទេសសកេឡារ៉ូនៅក្នុងទីក្រុងមូស្គូក្នុងបេសកកម្មរក្សាសន្តិសុខកម្រិតខ្ពស់បំផុតចាប់តាំងពីសង្គ្រាមបានចាប់ផ្ដើមឡើងបាទអង្គពូមីងពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទនេះតទៅនឹងលោកពូទីនថានឹងមិនមានការចរចាជាមួយនឹងអ៊ុយក្រែនទេហើយអ្វីដែលលោកពូទីនត្រូវធ្វើនៅពេលនេះគឺថាត្រូវតែដណ្ដើមយកទឹកដីរបស់អ៊ុយក្រែនឲ្យបានច្រើនកន្លែងតាមដែលអាចធ្វើទៅបានមុនពេលសង្គ្រាមត្រូវបញ្ចប់ដូច្នេះយើងនៅរង់ចាំមើលថាតើលោកពូទីននឹងដណ្ដើមទឹកដីអ៊ុយក្រែនបានដល់កម្រិតណាហើយសង្គ្រាមឈ្លានពានរបស់រុស្ស៊ីទៅកាន់ប្រទេសអ៊ុយក្រែននេះនឹងត្រូវបញ្ចប់ក្នុងរយៈពេលខ្លីឬក៏បន្តអូសបន្លាយទៅមុខទៀតបាទចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះនិងសូមបន្តជូននៅអត្ថបទព័ត៌មានថ្មីមួយទៀតដែលទាក់ទងទៅនឹងប៉ូឡូញឃុំខ្លួនមនុស្ស7នាក់ពាក់ព័ន្ធការធ្វើចារកម្មឲ្យរុស្ស៊ីនិងបេឡារុសប្រទេសប៉ូឡូញបានឃុំខ្លួនពលរដ្ឋនិងជនបរទេសចំនួន7នាក់ពីការធ្វើចារកម្មសម្រាប់រុស្ស៊ីនិងបេឡារុសចាប់តាំងពីប្រតិបត្តិការយោធាចាប់ផ្ដើមក្នុងប្រទេសអ៊ុយក្រែននេះបានតាមឲ្យដឹងពីអ្នកនាំពាក្យរបស់មន្ត្រីសម្រាប់សម្រួលសេវាកម្មពិសេសរបស់ប៉ូឡូញលោក Stanislaw Sarin នៅថ្ងៃទី27ខែមេសានៅព្រឹកថ្ងៃដដែលប៉ូឡូញបានឃុំខ្លួនពលរដ្ឋរុស្ស៊ីម្នាក់និងពលរដ្ឋបេឡារុសម្នាក់ពីបទធ្វើចារកម្មឲ្យសេវាស៊ើបការសម្ងាត់របស់រុស្ស៊ីលោក Sarin បានប្រាប់ទូរទស្សន៍ប៉ូឡូញថាយើងកំពុងដោះស្រាយជាមួយនឹងការធ្វើចារកម្មប្រឆាំងនឹងប្រទេសប៉ូឡូញចាប់តាំងពីផ្ទុះសង្គ្រាមនៅអ៊ុយក្រែនមកពលរដ្ឋប៉ូឡូញឬជនបរទេសចំនួន7នាក់ត្រូវបានឃុំខ្លួនរួចទៅហើយដោយសារតែធ្វើសកម្មភាពជំនួសមុខអចារកម្មរុស្ស៊ីនិងបេឡារុសចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នាក្នុងវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា